មីងនឹកឃើញមិនបានចង់មកបួសមីង មីងចង់មកបួសមីងនឹកឃើញថាយើងវាចាស់ចំណាស់នេះហើយលេងមិនអីនេះពាក់ចម្ពិនហើយចង់បួសឲ្យបានកសលផលបុណ្យទៅថ្ងៃមុខទៀតចាជាតិមុខជាតិណាក៏ដោយ បាទដើម្បីបំពេញវត្តអារាមយើងបានអ៊ូអរផងបាទ កសលផលបុណ្យសាធុកូន បាទសូមអនុមោទនាផងមីងបាទបាទ ទាំងអស់គ្នា បងបងបានបួសបាទបងនឹកឃើញមិនបានបួសបង បងអ្នកពេញក្នុងពុទ្ធសាសនាផងបងមកពុះអ្នកលាបាបលាកម្មផង បាទសាធុសាធុបងបាទសូមអនុមោទនាផងបងបាទសាធុបាទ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 វត្តព្រឹក្សារាមខ្ទុំថ្ងៃនេះបងប្អូនអើយមានកម្មវិធីធំណាស់នេះកម្មវិធីបំពោះអឺកលបុត្រចំនួន100អង្គនេះធំណាស់បងប្អូនអើយនេះកម្មវិធីកសក់នៅឆ្វេងព្រះវិហារណាបងប្អូនអឺសូមខ្មាល់ទោសពុកម្ដាយនេះមើលទៅធំណាស់បងប្អូនអើយកម្មវិធីនេះអត់ដែលមានទេព្រះសង្ឃបំពោះ100អង្គនេះខានយូរអត់ដែលមានទេបាទឥឡូវញាតិញោមមកអធិអធមយ៉ាងឆ្វេលជំនាញព្រះវិហារច្រើនណាស់បងប្អូនអើយនេះជួយ កំត្រូផងបាទនោះច្រើនណាស់វត្តយើងដើម្បីឲ្យវត្តយើងរីកចម្រើនតទៅមុខទៀតបាទនេះព្រះគ្រូចៅអត្តការលោកបានរៀបចំកម្មវិធីបំពោះព្រះសង្ឃចំនួន100អង្គបាទចាប់ពីថ្ងៃទី6នេះដល់រហូតដល់ថ្ងៃទី11បាទខែមេសា2025នេះឯងកម្មវិធីកសក់បាទអឺអឺឲ្យម៉ែកឲ្យផ្ទិលបាទកាត់សក់កសក់បាទនេះច្រើនណាស់បងប្អូនអើយច្រើនណាស់នេះបងប្អូនយើងចូលរួមច្រើនឃើញថា មានយាយជីអាចបួសបានដែរមានទាំងយាយជីមានទាំងអ្នកមានប្រពន្ធក៏ចូលមកបួសដែរបួសខ្លះចង់បួស5ថ្ងៃខ្លះក៏បួសមួយខែស្អែកបងប្អូនមានលទ្ធភាពនៅបានតិចបានច្រើនបាទនោះនេះយាយជីក៏មាននេះគុណក្មេងទាំងអស់បាទលោកអត់ប្រកាន់ទេបួសបានទាំងអស់គ្នាបាទសូមជួយគុំគ្រប់ត្រូលវត្តយើងផងបាទនេះតានៅខ្ទុំគេបួសដែរនេះបាទច្រើនណាស់បងប្អូនអើយច្រើនណាស់ច្រើនណាស់នេះមកចោះ បាទសូមអនុមោទនាទាំងអស់គ្នាបាទនេះមកចោះច្រើនកម្មវិធីកសក់ឆ្វេបព្រះវិហារបាទបួសបានសង្គុណមេដាបេដានិងបំរើពុទ្ធសាសនាអស្កិលបាបបុណ្យបាទហើយនៅមានកម្មវិធីថ្ងៃបែនេះគឺកម្មវិធីអង្ហែនាគបាទអង្ហែនាគជុំវិញភូមិយើងនេះខ្ញុំនឹងធ្វើវីដេអូចែកជូនបងប្អូនមើលម្ដងទៀតបាទខ្ញុំសូមបងប្អូនជួយគ្រប់គ្រងជួយ like share វីដេអូនេះដើម្បីបានវត្តយើងរីកចម្រើនបាទសូមអរគុណបាទចេះមើលនេះច្រើនណាស់បងប្អូននេះខ្ទុំយើងថាទៅសង្កាត់គង្គ្រាលមកច្រើននៅតាំងពីផ្សារតក្បីតាំងពីសីស្នំសំរងបាទច្រើនណាស់នេះបាទនេះយាយយាយបាទគិតចូលរួមច្រើនបាទជួយអរគុណគិតផងនេះវាសង់កសាក់ឲ្យកលបុត្របំពោះច្រើនណាស់បងប្អូនអើយនេះ បាទសូមអរគុណដល់បងប្អូនគ្រប់គ្នាដែលបានចូលរួមកម្មវិធីបំពោះកលបុត្រនៅវត្តវិសារាមខ្ទុំយើងនេះដើម្បីឲ្យវត្តយើងបានរីកចម្រើនតទៅមុខទៀតបាទបាទសូមអរគុណបាទបាទសូមអនុមោទនាបុណ្យទាំងអស់គ្នាបងប្អូននេះបងលឿននៅតាម៉ានេះក៏បួសដែរនេះច្រើនណាស់បងប្អូនអើយច្រើនណាស់បាទនេះមានកម្មវិធីកសក់កម្មវិធីក្រាបសំពះមេដាបេដាដើម្បីសុំខ្មាល់ទោសពីកិត្ត បាទច្រើនណាស់បងប្អូននេះជុំវិញព្រះវិហារនេះបាទអរគុណបាទអរគុណអរគុណធំធំបងប្អូនបងប្អូនកុំភ្លេចជួយ like share វីដេអូនេះបានបងប្អូនយើងមើលឃើញទាំងអស់គ្នាបាទមិនបានវត្តយើងបានរីកចម្រើនតទៅមុខទៀតបាទសូមអរគុណបាទសូមអរគុណបាទ។